មាននិស្សិតកម្ពុជាចំនួន 72 រូបបានជាប់ជ័យលាភអាហារូបករណ៍ថ្នាក់វិជ្ជបណ្ឌិត ឯកទេស នៅសាធារណរដ្ឋបារាំង និស្សិតនៃសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាល 72 រូបមានស្ត្រី 24 រូបបានជាប់ជ័យលាភជ្រើសរើសឲ្យធ្វើកម្មសិក្សាថ្នាក់វិជ្ជបណ្ឌិត ឯកទេស នៅសាធារណរដ្ឋបារាំងចាប់ពីថ្ងៃទី 2 ខែវិច្ឆិកាឆ្នាំ 2020 រហូតដល់ថ្ងៃទី 1 ខែវិច្ឆិកាឆ្នាំ 2021 នៅតាមគ្រឹះស្ថានបណ្ដុះបណ្ដាលចំនួន 19 ដោយបែងចែកជាឯកទេសចំនួន 23 នៅក្នុងពិធីសំណេះសំណាលជាមួយនិស្សិតជាលាភអាហារូបករណ៍ថ្នាក់វិជ្ជបណ្ឌិតឯកទេសដែលត្រូវបន្តការសិក្សានៅសាធារណរដ្ឋបារាំងនៅក្នុងឆ្នាំសិក្សា 2020-2021 នៅព្រឹកថ្ងៃទី 26 ខែតុលាឆ្នាំ 2020នេះនៅក្រុមវត្តមានឯកឧត្តមសាស្ត្រាចារ្យអេងហ៊ូតរដ្ឋលេខាធិការក្រសួងសុខាភិបាលជាមួយនឹងលោកជំទាវអ៊ីវ៉ាហ្គ្វិនប៊ីងឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋបារាំងប្រចាំកម្ពុជាឯកឧត្តមសាស្ត្រាចារ្យស
ដើម្បីខ្លាយខ្លួនជាគ្រឹះស្ថានដណ្ដោះបណ្ដាជាតិមុខគេមួយនៅក្នុងកម្រិតជាតិនិងអន្តរជាតិលើវិស័យបណ្ដោះបណ្ដាលវិស័យវិទ្យាសាស្ត្រសុខាភិបាលសកលវិទ្យាសាស្ត្រសុខាភិបាលបាននឹងកំពុងពង្រឹងពង្រីកកិច្ចសហប្រតិបត្តិការជាតិនិងអន្តរជាតិ បច្ចុប្បន្ននេះសកលវិទ្យាល័យមានដៃគូជាតិនិងអន្តរជាតិចំនួន ទន្ទឹមគ្នានោះដែរឯកឧត្តមសាស្ត្រាចារ្យអេងហួតបានថ្លែងថាឬជារដ្ឋាភិបាលកម្ពុជាក្រោមការដឹកនាំដ៏ឆ្លៀវវៃនិងប្រកបដោយកតេបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានយកចិត្តទុកដាក់ខ្ពស់នឹងកំណត់ជាអាទិភាពលើការកសាងធនធានមនុស្សប្រកបដោយគុណភាពពិសេសការកសាងធនធានមនុស្សនៅក្នុងវិស័យសុខាភិបាលពីព្រោះគុណភាពអ្នកផ្ដល់សេវាសុខាភិបាលជាកត្តាធំមួយនៅ
ជាមួយគ្នានោះដែរនិស្សិតជ័យលភីអាហារូបករណ៍2រូបក្នុងចំណោមនិស្សិតទាំង72រូបបាននិយាយស្រដៀងគ្នាថាអាហារូបករណ៍ដែលទទួលបានពេលនេះគឺពិតជាមានសារៈប្រយោជន៍ខ្លាំងណាស់សម្រាប់និស្សិតខ្មែរទាំងអស់ក៏ដូចជារូបគាត់បានធ្វើឲ្យគាត់ទទួលបាននៅបទពិសោធន៍ថ្មីនិងធ្វើឲ្យមានការរីកចម្រើននៅចំណេះជំនាញនេះតាមរយៈការទទួលអាហារូបករណ៍នេះគឺយើងទាំងអស់គ្នាបានដាក់ពាក្យដើម្បីប្រកួតប្រជែងជាឯកសារដែលមានរយៈពេលរហូតដល់1ឆ្នាំទើបយើងបានដឹងលទ្ធផលថាតើយើងទទួលបានលទ្ធផលជាប់ឬក៏មិនជាប់ទៅតាមជាក់ស្ដែងព្រោះថាយើងអាហារូបករណ៍នេះគឺយើងត្រូវប្រកួតប្រជែងជាមួយនឹងប្រទេសផ្សេងៗទៀតមិនមែនតែកម្ពុជាយើងឯងគឺយើងហ្វង់កូហ្វូនជំនួសឲ្យនិស្សិតអាហារូបករណ៍ទាំងអស់នេះខ្ញុំសូមអរគុណជាដំបូងគឺអរគុណអពុកម្ដាយរបស់ខ្ញុំគ្រួសារទាំងអស់គ្នាហើយជាសំខាន់ទៀតខ្ញុំសូមអរគុណសម្ដេចតេជោហ៊ុនសែនសម្ដេចអ៊ំដែលគាត់តែងតែយកចិត្តទុកដាក់ចំពោះផ្នែកវិទ្យាសាស្ត្រនេះដោយសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលដោយខ្ញុំទាំងពីរគឺទទួលបានអាហារូបករណ៍លេខ1ពីគាត់ចេញថវិកាពួកខ្ញុំរៀនរហូតដល់ទៅ4ឆ្នាំហើយនៅពេលដែលពួកខ្ញុំបានជាប់ទៅរៀននៅប្រទេសបារាំងគាត់ក៏បានជ
ួយថវិកាតាមរយៈបងមនីមកទៀតអញ្ចឹងគាត់យកចិត្តទុកដាក់ជាមួយនឹងខាងវិស័យសុខាភិបាលហ្នឹងខ្លាំងមែនទែនខ្ញុំសូមអរគុណដល់សម្ដេចអង្គហើយខ្ញុំសូមអរគុណដល់អេដាមមកមន្ហេងនិងសកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលទាំងអស់ហើយនឹងខាងគាត់បានជួយខាងសាលាគឺបានជួយជំរុញពួកខ្ញុំបានជួយរៀបចំឯកសារបានជាចុងក្រោយតាំងនាមឲ្យអាយដាមសាស្ត្រាចារ្យមមមិនហេងរដ្ឋមន្ត្រីក្រសួងសុខាភិបាលអាយដាមសាស្ត្រាចារ្យអេងហួតបានថ្លែងអំណរគុណនិងដឹងគុណយ៉ាងជ្រាលជ្រៅចំពោះរដ្ឋាភិបាលបារាំងដែលបានកំពុងបន្តគាំទ្រដល់ការអភិវឌ្ឍវិស័យសុខាភិបាលជាពិសេសគឺការបណ្ដុះបណ្ដាលនៅសាកលវិទ្យាល័យវិទ្យាសាស្ត្រសុខាភិបាលនេះ